ការិយាល័យកាសេកំបានប្រញាប់ស្រមូលជុំវិញស្ថានភាពឫគុណមួយបន្ទាប់ពីភៀបបុរេសកម្មមួយរបស់រដ្ឋបាលខេត្តបូស័តដែលបានរំជွင်းការខ្វះត និងតម្រូវអាយកសិករមិនត្រូវធ្វើដំណាំស្រូវប្រាំងជាបន្ថែមទៀតនោះបាយជារងនឹងការរីគុណ២មតិមួយចំនួនមតិដែលរីគុណនិយាយចោទថាមន្ត្រីអសមត្ថភាពក្នុងការគ្រប់គងទឹកសម្រាប់ឲ្យពលរដ្ឋប្រើប្រាស់គណៈដែលក្តីបារម្ភចំណោទនៃការខ្វះទឹកក្នុងឆ្នាំដែលមានការព្យាករប៉ះតង្កិចបាតុភូតអែលនីញ៉ូនេះត្រូវគេឃើញថាមិនមែនមានតែចំពោះកម្ពុជាតែមួយប៉ុណ្ណោះឡើយអប្សរាណិត មានសេចក្តីរីកាអ្នកនាំពាក្យกระทรวงកសិកម្មបានថ្លែងថារដ្ឋាភិបាលនឹងសម្រួលឲ្យពលរដ្ឋមានទឹកប្រើប្រាស់ដោយស្មើភាពនៅក្នុងរដូវប្រាំងនេះការលើកឡើងរបស់អ្នកនាំពាក្យនេះបានឆ្លើយតបទៅនឹងសេចក្តីណែនាំមួយរបស់រដ្ឋាភិបាលខេត្តពោធិ៍សាត់ដែលបានណែនាំការផ្អាកការងារបង្កប់បង្កាន់ផលស្រូវនៅរដូវប្រាំងលើកទី2ខណៈដែលមានក្តីបារម្ភនឹងចំណាប់ទឹក ដោយសារតែការជាកការវត្រឡប់របស់បាតុភូត cmds El Nino ក្តីបារម្ភរបស់រដ្ឋបាលខេត្តបូសាតគឺដោយសារតែការធ្វើដំណាំស្រូវនៅក្នុងរដូវប្រាំងក្នុងពេលដែលមានការជាកការប៉ះទង្គិចបាតុភូត cmds El Nino នេះបានធ្វើហួសទ្វេដងនៅផែនការកំណត់ប៉ុន្តែទន្ទឹមនឹងភាររេសកម្មនេះស្រាប់តែមានការរីកលួនខ្លះបានធ្វើលាវដល់មនុស្សមួយចំនួន មតិដឹករីគុណបាននិយាយថាមន្ត្រីអសមត្ថភាពក្នុងការគ្រប់គ្រងទឹកសម្រាប់ឲ្យពលរដ្ឋប្រាប្រះខណៈដែលក្តីបរំចំណោទនៃការខ្វះទឹកក្នុងឆ្នាំដែលមានការព្យាករផលប៉ះពាល់តង្កិចបាតុភូត El Nino ត្រូវគេឃើញថាមិនមែនមានតែចំពោះកម្ពុជាតែមួយប៉ុណ្ណោះឡើយប្រទេសនៅក្នុងតំបន់អាស៊ានទាំងមូលត្រូវគេរាយការណ៍ថានឹងប្រឈមអតិពលបាតុភូតតង្កិចបាតុភូត El Nino នៅគ្រោះឆ្នាំ2024នេះ អ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកញ្ញាអមរឆនានៅថ្ងៃទី5ខែមករាបានលើកឡើងទៅទូស្កល់ថាការដាំស្រូវក្នុងរដូវប្រាំងឆ្នាំ2024នេះពិតជាប្រឈមទៅនឹងការខ្វះខាតទឹកព្រោះតែបច្ចុប្បន្នគេនឹងជួយស្រោចធ្វើយ៉ាងណាឲ្យពលរដ្ឋអាចមានទឹកប្រាស្រ័យបានផងដែរតាមការជាកកពីក្រសួងធនធានទឹកនិងអូតូនីយមចាប់ពីខែកុម្ភៈដល់ដើមខែឧសភាឆ្នាំ2024 កកស្ទិរការកំណត់ជាលំដាប់នឹងក្តៅខ្លាំងនៅក្នុងខែមេសាដល់ដើមខែឧសភាជាមួយនឹងសីតុណ្ហភាពជាមធ្យមអតិបរមា38អង្សានិងសីតុណ្ហភាពអតិបរមានៅក្នុងថ្ងៃខ្លះអាចកាលះដល់41អង្សាកម្ពុជានៅក្នុងឆ្នាំ2016ក្នុងរយៈពេល6ខែដ ாம் ឆ្នាំឆ្លොបបានរងនូវបាតុភូតកំណត់អែលនីណូដោយបានធ្វើឲ្យប្រជាពលរដ្ឋ ជាពិសេសតាមខេត្តនឹងជនបទបានប្រឈមនឹងការខ្វះខាតទឹកដំណាំកសិផលបានរងនឹងការស្ வ ត់ក្រៀមងាប់អស់គ្មានសល់ចំណែកសត្វគោក្របីជ្រូកមានទីបានស្លាប់ជាច្រើនថែមទៀតដែលដោយសារតែការក្តៅខ្លាំងនឹងគ្មានទឹក